បាទជំរាបសួរបាទថ្ងៃនេះឆានែលមរុំក៏សូមលំអោនកាយគោរពជំរាបសួរបងប្អូនទាំងក្នុងនិងក្រៅប្រទេសបាទថ្ងៃនេះឆានែលមរុំដែលតែងតែលើកយកព័ត៌មានតារាបាទទាំងតារាល្បីតារាកំពុងល្បីនិងមិនទាន់ល្បីក៏ដូចជាព័ត៌មានហួសចិត្តបាទថ្ងៃនេះខាងឆានែលយើងខ្ញុំក៏បានសូមពំនាំនៅព័ត៌មានបាទគឺតារាដែរប៉ុន្តែថ្ងៃនេះគឺហួសចិត្តបាទព័ត៌មានហួសចិត្តដែលពាក់ព័ន្ធនឹងតារាបាទនោះគឺភ្ញាក់ផ្អើលតារាប្រុសខ្មែរពីររូបថត pre wedding បាទបានថតរូបថតរៀបការដែលដាក់មុខរោងហ្នឹងបាទអញ្ចឹងខ្ញុំបាទក៏សូមបង្ហាញជូននៅព័ត៌មាននេះតែម្ដងបាទថ្មីថ្មីតារាសម្ដែងរូបស្រស់សង្ហាពីររូបគឺជាលៀងឈៀនិងគឹមតារាបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីឃើញអ្នកទាំងពីរថត pre wedding ជាមួយគ្នាដូចគូស្នេហ៍ស្រីប្រុសអញ្ចឹងបាទហើយនេះគឺជារូបរបស់គាត់បាទនេះបាទគឺជារូបរបស់គាត់ដែលគាត់ថតរូបមុខរោងការហ្នឹងបាទជាក់ស្ដែងជាលៀងឈៀបានសរសេររៀបរាប់ជាមួយរូបថត pre wedding 4សន្លឹកថា pre wedding បែបនឹងមាននៅស្រុកខ្មែរដែរតើក្រោយពីឃើញពាក្យពេចអមជាមួយរូបថតដ៏ស្រស់សង្ហារវាងជាលៀងឈៀជាមួយនឹងគឹមតារាបានធ្វើឲ្យអ្នកគាំទ្រមួយចំនួនបានសរសើរថាអ្នកទាំងពីរសង្ហាដូចគ្នានឹងសមគ្នាខ្លាំងបំផុតជុំវិញរឿងរ៉ាវរូបថត pre wedding នេះដែរជាលៀងឈៀបានប្រាប់សបាយថាគឺថតឲ្យសំអាងមួយសម្រាប់អ្នកដែលស្រឡាញ់ភេទដូចគ្នាមិនមែនថតត្រៀមចូលរោងការរវាងលោកនិងគឹមតារានោះទេអបាទជាងគាត់គាត់ថតទេតែមានការភ្ញាក់ផ្អើលពេញបណ្ដាញសង្គម Facebook តែម្ដងតែគាត់បានបង្ហាញថានេះមិនមែនជាការថតការឬរៀបការមែនតែនទេគាត់ថាថតឲ្យសំអាងបែរសម្រាប់អ្នកដែលគេស្រឡាញ់ភេទដូចគ្នាបាទបាទនេះថត4សន្លឹកហ្នឹងហើយបាទនេះសំគាល់ដែរថាណាមើលចាស់ហើយបាទហើយព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ទៅត្រឹមនេះបាទហើយសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់បាទសូមជួយ Subscribe Like Comment និង Share ផងបាទដើម្បីបានព័ត៌មានថ្មីៗល្អៗបាទខ្ញុំបាទសូមអរគុណសូមជម្រាបលា